សួស្តីបងប្អូនអតិថិជនទាំងអស់គ្នាឥឡូវនេះមកបង្ហាញគំរូរថយន្តឡាន Ford Territory ដែលលោកពូគាត់បានអញ្ជើញមកទទួលសេវាកម្ម check សុខភាពឡានជាមុនសិននៅពេលដែលមុននឹងធ្វើសេវាកម្មហើយឥឡូវនេះជាងបច្ចេកទេសកំពុងតែធ្វើការតេស្តជាមួយនឹងឧបករណ៍ប្រេងម៉ាស៊ីនទៅលើគុណភាពប្រេងម៉ាស៊ីនថាតើឡានគាត់នៅគុណភាពប្រេងម៉ាស៊ីននៅសល់ប៉ុន្មានភាគរយគួរតែផ្លាស់ប្ដូរឬក៏អត់អញ្ចឹងឥឡូវនេះកំពុងតែធ្វើការ check up បន្តបន្ទាប់ទៅលើសេវាកម្មថែទាំរថយន្តដែលខាងប្អូនមានឧបករណ៍តេស្តត្រឹមត្រូវដែលអាចយកជាការបាន បន្ទាប់មកខាងក្រុមការងារជាងក៏គាត់បាន check មើលទៅលើគុណភាពអាគុយឃើញថានៅ100%ពេញអញ្ចឹងគុណភាពល្អគឺបន្តប្រើប្រាស់បានបន្តមកទៀតក៏ធ្វើការពិនិត្យទៅលើគុណភាពប្រេងហ្វ្រាំងវិញម្ដងមើលឃើញថាឡានរពូក៏អស់តាក់ទងជាមួយនឹងគុណភាពប្រេងហ្វ្រាំងផងដែរដោយសារតែគាត់អត់បានដែលដូរទេរយៈពេលចូល2ឆ្នាំជាងហើយអញ្ចឹងតាក់ទងមួយការប្រើប្រាស់ជាមួយនឹងការថែទាំគឺត្រូវតែធ្វើការផ្លាស់ប្ដូរចេញដើម្បីរក្សាគុណភាពប្រេងហ្វ្រាំងហើយឥឡូវនេះក៏ចាប់ផ្ដើមធ្វើការ check គុណភាព air ម៉ាស៊ីនបន្ថែមជូនលោកពូផងដែរហើយបន្តមកទៀតក៏ធ្វើការដោះទៅលើ air ម៉ាស៊ីនត្រជាក់ឃើញថាបើសិនជាជាងអត់មានបច្ចេកទេសក្នុងការដោះទេអាចមានបញ្ហាបាក់ជើងព្រោះដោយសារប្រភេទឡាន Ford Territory គឺពិបាកក្នុងការដោះកន្លែង air ម៉ាស៊ីនត្រជាក់អញ្ចឹងយើងត្រូវតែធ្វើការថែទាំនិង check ជូនលោកពូតាមបច្ចេកទេសស្តង់ដារក្នុងការដោះជូនឲ្យបានល្អិតល្អន់កុំឲ្យមានបញ្ហាបាក់ដៃជូនទៅដល់ឡានរបស់អតិថិជនផងដែរអញ្ចឹងឥឡូវនេះកំពុងតែធ្វើការ check up ទៅលើគុណភាព air ម៉ាស៊ីនត្រជាក់មើលទៅឃើញថាខ្មៅមែនតើមានដីច្រើនអញ្ចឹងសម្រាប់ air ម៉ាស៊ីនត្រជាក់នេះក៏វាជួយដល់ផាសុកភាពអ្នកនៅក្នុងឡានដីធូលីចូលទៅក្នុងឡានបានដែរបើសិនជាវាអត់មានគុណភាពហើយឥឡូវនេះក៏ចាប់ផ្ដើមធ្វើការតេស្តទៅលើប្រភេទប្រអប់លេខទៅវិញអញ្ចឹងពិនិត្យទៅមើលឃើញថានៅមានគុណភាពអាចប្រើប្រាស់បានដល់100%អញ្ចឹងអាចបន្តក្នុងការប្រើប្រាស់បានអញ្ចឹងអ្វីដែលខាងបងអាចផ្ដល់ជូនព័ត៌មានទៅដល់បងប្អូនអតិថិជនបានគឺតាក់ទងជាមួយនឹងការ check up ជាមួយនឹងឧបករណ៍បច្ចេកទេសដែលយើងមានស្តង់ដារក្នុងការ check up ហើយនឹងផ្ដល់ព័ត៌មានជាក់លាក់ជូនទៅដល់អតិថិជនក្នុងការថែទាំផងដែរអញ្ចឹងបន្ទាប់ពីធ្វើការត្រួតពិនិត្យជូនលោកពូហើយផ្ដល់ព័ត៌មានជូនលោកពូលម្អិតហើយគាត់បានធ្វើការសម្រេចចិត្តក្នុងការបដូរប្រេងម៉ាស៊ីនជាមួយនឹងការបដូរប្រេងហ្វ្រាំងផងដែរឥឡូវនេះជាងកំពុងតែធ្វើការសម្អាតកឡតម្រងដើម្បីដាក់តម្រងថ្មីចូលផងដែរចឹងសម្រាប់ខាងប្អូនតាក់ទងជាមួយនឹងសេវាកម្មថែទាំនេះខាងប្អូនមានឧបករណ៍និងធ្វើការផ្ដល់ព័ត៌មានលម្អិតជូនទៅដល់បងប្អូនអតិថិជនទាំងអស់គ្នាជាមួយនឹងការ check up ទៅលើសុខភាពជាក់ស្ដែងនៃរថយន្តផ្ទាល់ក៏ដូចជា check up ព័ត៌មានជាមួយនឹងបងប្អូនអតិថិជនជាម្ចាស់ឡានផងដែរថាតើគាត់សម្រេចចិត្តក្នុងការផ្លាស់ប្ដូរដែរឬទេហើយសម្រាប់ប្រេងម៉ាស៊ីនវិញផលិតផលខាងប្អូនធានាជូននេះឧបករណ៍តេស្តធ្វើការតេស្តទៅលើប្រេងម៉ាស៊ីនដែលកំពុងតែធ្វើការផ្លាស់ប្ដូរនិងចាក់ចូលម៉ាស៊ីនឡានរបស់លោកពូជាក់ស្ដែងតែម្ដងគឺឃើញថាគុណភាព100%ដែលមុននឹងធ្វើការត្រួតពិនិត្យហ្នឹងគឺនៅក្នុងម៉ាស៊ីនឡានរបស់លោកពូមានតែ10%ទេជាមួយនឹងឧបករណ៍តេស្តដដែលហើយឥឡូវនេះធ្វើការតេស្តជាមួយនឹងប្រេងម៉ាស៊ីនថ្មីគឺឃើញថា100%អញ្ចឹងឧបករណ៍តេស្តខាងប្អូនគឺអាចទទួលយកក្នុងការបងបងអាចជឿទុកចិត្តបានទៅលើការតេស្តគុណភាពចឹងខាងបងអូនក៏មានសេវាកម្មទៅដូរជូនបងបងដល់ទីតាំងក៏ដូចជាការ check ជាមួយនឹងសុខភាពឡានជូនទៅដល់បងបងទៅដល់ទីតាំងដូចគ្នាបើសិនជាបងបងចង់មកដល់ចាំដូរផ្ទាល់ក៏ខាងបងអូនអាចទទួលសេវាកម្មនិង check សេវាកម្មជូនទៅដល់បងបងអតិថិជនទាំងអស់គ្នាបានដែរអរគុណច្រើនសម្រាប់ការគាំទ្រខាងបងអូនកន្លងមកអរគុណពីនីការ Auto Maintenance សូមជម្រាបលា។